ព្រះយេស៊ូវជាអាហារដែលផ្ដល់ជីវិតខ្ញុំនេះហើយជាអាហារដែលមានជីវិតចុះមកពីឋានបរមសុខអ្នកណាបរិភោគអាហារនេះនឹងរស់នៅអស់កាលជានិច្ចអាហារដែលខ្ញុំនឹងឲ្យនោះគឺខ្លួនខ្ញុំផ្ទាល់ដែលត្រូវបូជាសម្រាប់ឲ្យមនុស្សលោកមានជីវិតជនជាតិយូដាទាស់តែងគ្នាយ៉ាងខ្លាំងហើយគេនិយាយថាតើអ្នកនេះអាចឲ្យខ្លួនគាត់មកយើងបរិភពដោយម្ដេចកើតព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាប្រសិនបើអ្នករាល់គ្នាមិនពិសាសាច់និងលោហិតរបស់បុត្រមនុស្សទេអ្នករាល់គ្នាគ្មានជីវិតក្នុងខ្លួនឡើយអ្នកណាពិសាសាច់និងលោហិតរបស់ខ្ញុំអ្នកនោះមានជីវិតអស់កាលជានិច្ចហើយខ្ញុំក៏នឹងប្រោសគេឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតផងសាច់របស់ខ្ញុំជាអាហារដ៏ពិតប្រាកដលោហិតរបស់ខ្ញុំក៏ជាភេសជ្ជៈដ៏ពិតប្រាកដដែរអ្នកណាពិសាសាច់និងលោហិតរបស់ខ្ញុំអ្នកនោះឋិតនៅក្នុងខ្ញុំហើយខ្ញុំក៏ឋិតនៅក្នុងអ្នកនោះដែរព្រះបិតាដែលបានចាត់ខ្ញុំឲ្យមកទ្រង់មានព្រះជន្មរស់ហើយខ្ញុំមានជីវិតដោយសារព្រះអង្គយ៉ាងណាអ្នកបរិភោគខ្ញុំក៏នឹងមានជីវិតរស់ដោយសារខ្ញុំយ៉ាងនោះដែរអាហារដែលបានចុះពីឋានបរមសុខមកមានប្រសិទ្ធភាពខុសពីអាហារដែលបពាក់បរោះរបស់អ្នករាល់គ្នាបានបរិភោគត្បិតលោកទទួលមរណភាពអស់ទៅហើយរីឯអ្នកដែលបរិភោគអាហារនេះនឹងរស់នៅអស់កាលជានិច្ច